ួយ share និងចែករំលែកបាទអ្នកមួយអ្នកមួយពីអាករណីនេះផងហើយ share ដើម្បីជាព័ត៌មានមួយបាទសម្រាប់ទៅដល់កម្លាំងសមត្ថកិច្ចបាទនៅខណ្ឌសែនសុខរបស់យើងឲ្យជួយមកអន្តរាគមន៍ផងបាទប្រិមត្តយើងបាទឥឡូវនេះយើងឃើញថាករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តបាទសេរីទំនើបមក Toyota Corolla បាទក្រោណាបានប៉ះពៀគ្នាជាមួយនឹងម៉ូតូបាទដែលដឹកអីវ៉ាន់ញ៉ាំ24ម៉ោងនេះតែម្ដងឥឡូវយើងឃើញហើយគឺបង្កមានការកកស្ទះបាទខ្លាំងមែនតែម្ដងនៅតាមបណ្ដោយផ្លូវ2002នេះតែស្ថិតនៅក្នុងសង្កាត់តាក្លាបាទខណ្ឌសែនសុខរាជធានីភ្នំពេញបាទហើយចំណាយឯបងប្រុសគឺរងរបួសហើយចាំមើលយើងសាកសួរបងប្រុសបន្តិចបងប្រុសធ្វើដំណើរហ្នឹងស្របមួយរថយន្តមែនអូនស្របចាប់ទាំងក៏គឺចាប់ចុកអូអូមកបុកទុចជាប់ហ្មងអូយបាទពេលមកដល់ហើយឥឡូវជើងអូនមកហើយអូនចឹងហ៎ហើយឥឡូវការដោះស្រាយមកហើយចឹងហ៎ចឹងហ៎អូឥឡូវបងអូនរងរបួសជើងបាទហើយដោយសារគាត់ធ្វើដំណើរស្របគ្នាពីកាតម្លេចមកដល់ត្រង់ចំណុចកាតលាហេតុអានេះតាមបងប្រុសបងមិញជិះម៉ូតូពីណាមកវិញទៅបងបាទតាមបងប្រុសគាត់បានបញ្ជាក់ថារថយន្តហ្នឹងគាត់ជន់ប្រាំងហើយគាត់ជន់ប្រាំងដែរអូសមកដល់គឺទុចជាមួយនឹងកគូររថយន្តខាងឆ្វេងតែម្ដងបាទឥឡូវគាត់កំពុងតែនិយាយទូរស័ព្ទបាទឥឡូវយើងឃើញហើយរថយន្តគឺនៅលើផ្លូវណឡើយទេបាទប្រិមត្តទូរជន TNB យើងបាទរថយន្តនិងម៉ូតូណាចឹងសូមប្រិមត្តទូរជនបាទ TNB ជួយ share បាទម្នាក់មួយម្នាក់មួយដើម្បីឲ្យកម្លាំងសមត្ថកិច្ចរបស់យើងបាទដើម្បីមកជួយអន្តរាគមន៍ផងហើយបងប្រុសឥឡូវត្រូវរបួសចោលជើងខាងស្ដាំនោះយើងអត់ទាន់ដឹងថាគាត់បាក់ឬក្រិចខ្លោះរលាយទេបាទប្រិមត្តបាទឥឡូវយើងឃើញហើយគឺរថយន្តបាទម៉ាកកូរ៉ូឡាសេរីទំនើបបាទបានត្រូវម៉ូតូនេះបាទបុកចំផ្ទៃខាងក្រោយដោយសាររថយន្តកូរ៉ូឡាឬអានេះបឋមមួយគឺបងប្រុសបានប្រាប់ចឹងថារថយន្តខាងមុខនោះគឺជន់ប្រាំងបាទជន់ប្រាំងមកបងប្រុសក៏មកលឿនដែរជន់ប្រាំងអូមកក៏ម៉ូតូបាទរលចូលខាងក្រោមរថយន្តតែម្ដងបាទឥឡូវយើងឃើញនេះទស្សនវិជ្ជារួមបាទរថយន្តនិងម៉ូតូបាទដឹកអីវ៉ាវ៉ាន់អនឡាញញ៉ាំ24ម៉ោងគឺនៅគៀបជាប់នៅឡើយទេបាទនៅតាមបណ្ដោយផ្លូវ2002ក្នុងសង្កាត់អូវេកមកខណ្ឌសានសុខរាជធានីភ្នំពេញបាទឥឡូវយើងឃើញរថយន្តអីគឺរងការលបើកការលបើកអីនេះកលិតឆ្នាំកលិតអីអស់ហើយបាទប្រិមត្តយើងបាទហើយចំណាយរថយន្តសេរីទំនើបម៉ាកកូរ៉ូឡានេះគឺគាត់ពណ៌សបំពាក់ស្លាកលេខគឺភ្នំពេញ PBW បាទ6ពុតនិង11ចំណាយម៉ូតូបាទគឺគៀបជាប់ខាងក្រោមរថយន្តខាងក្រោយនេះតែម្ដងដែលបំពាក់ស្លាកលេខបាទជាប្រភេទម៉ូតូត្រីមសងគឺកណ្ដាល1AB បាទ86និង72បាទប្រិមត្តយើងបាទឥឡូវយើងឃើញថាមិនទាន់មានកម្លាំងសមត្ថកិច្ចមកហើយហើយតាមបណ្ដោយផ្លូវ2002កំពុងតែកកស្ទះយ៉ាងខ្លាំងតែម្ដងបាទប្រិមត្តយើងបាទហើយចំណាយបងប្រុសជាកម្លាំងបាទពជាការពារភូមិគឺគាត់កំពុងតែសម្រួលចរាចរណ៍នៅទីតាំងនេះយើងឃើញហើយនេះបាទអញ្ចឹងសូមប្រិមត្តទូរជនបាទធីម2យើងជួយ share និងចែករំលែកបាទម្នាក់មួយម្នាក់មួយដើម្បីឲ្យកម្លាំងសមត្ថកិច្ចរបស់យើងមកជួយអន្តរាគមន៍ផងបាទប្រិមត្តហើយវេលាមកនេះដែរគឺម៉ោង 6:59 នាទីបាទប្រឡប់ទៅហើយបាទត្រូវនៅថ្ងៃទី23បាទខែមេសាឆ្នាំ2024តែម្ដងបាទឥឡូវយើងឃើញម៉ូតូនិងរថយន្តគឺនៅ
នៅលើផ្លូវនៅឡាយទេបាទប្រិមត្តយើងបាទយើងឃើញហើយគឺគៀបជាប់តែម្ដងហើយមិនទាន់យកចាញ់នៅឡាយទេរងចាំតែជំនាញបាទផ្នែកចរាចរណ៍ផ្លូវគោកនៅខណ្ឌសានសុខដើម្បីមកជួយបាទអន្តរាគមន៍និងធ្វើការវាស់វែងផងមកប្រិមត្តយើងបាទហើយទីតាំងគឺនៅលើផ្លូវ2002តែម្ដងបាទឥឡូវយើងហើយគឺគៀបជាប់អូមានម៉ាំមានអីទៀតបាទប្រិមត្តយើងបាច់ខ្ទេចខ្ទីអស់ហើយបាទប្រភេទម៉ូតូត្រីមសង់បាទដែលជាម៉ូតូដឹកបាទអីវ៉ាន់អនឡាញញ៉ាំ24ម៉ោងនេះតែម្ដងបាទគឺគៀបជាប់ឡើងខ្ទេចអស់ហើយម៉ូតូបាទហើយនឹងរថយន្តក៏មានការកប៉ិតនិងលបើកកាងផ្នែកខាងក្រោយជំនាញខាងឆ្វេងដែរបាទជួយសែនឹងចែករំលែកបាទអ្នកមួយអ្នកមួយផងឥឡូវយើងឃើញហើយគឺនៅតាមបរោផ្លូវ2002យើងនេះតែម្ដងគឺកំពុងតែមានការកកស្ទះខ្លាំងមែនតើបាទប្រិមត្តយើងហើយចំណែកឯម្ចាស់ម៉ូតូបាទគឺរងរបួសជើងខាងស្ដាំយើងអត់ទាន់ដឹងថាក្រិចឆ្លោះឬបាក់នៅឡើយទេបាទប្រិមត្តបាទហើយម៉ូតូគឺនៅគៀបជាប់តែម្ដងបាទចឹងសូមមកជួយ share និងចែករំលែកបាទអ្នកមួយអ្នកមួយពីករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅតាមបណ្ដោយផ្លូវ2002បាទក្នុងសង្កាត់ទឹកថ្លាបាទខណ្ឌសែនសុខរាជធានីភ្នំពេញតែម្ដងបាទរវាងម៉ូតូនិងរថយន្តសេរីទំនើបបាទឥឡូវនេះគឺមានការបុកនិងប៉ះពៀគ្នានៅលើផ្លូវ2002គឺមិនទាន់មានកម្លាំងសមត្ថកិច្ចបាទរដ្ឋបាលប៉ុស្តិ៍ឬកម្លាំងសមត្ថកិច្ចបាទផ្នែកចរាចរណ៍ផ្លូវគោកនៅខណ្ឌសែនសុខមកដល់នៅឡើយទេបាទប្រិមត្តយើងបាទហើយជាឃើញហើយនៅតាមបដាយផ្លូវ2002នេះគឺកំពុងតែមានការកកស្ទះបាទយ៉ាងខ្លាំងតែម្ដងនៅត្រង់ចំណុចទីតាំងលកាត់ហេតុនេះបាទចំណាយបងប្រុសនោះគាត់ជាគណៈបញ្ជាការឯកភាពបាទជាការពីភូមិគាត់កំពុងតែសម្រួលបាទចរាចរណ៍នៅតាមបដាយផ្លូវ2002នេះតែម្ដងបាទហើយចំណាយឯរថយន្តគឺនៅលើផ្លូវជាមួយនឹងម៉ូតូដែលបុកចំពីក្រោយរថយន្តគឺថាកម្លាំងសមត្ថកិច្ចរបស់យើងគឺមិនទាន់មកដល់ទីតាំងកន្លែងកើតហេតុនៅឡើយទេបាទប្រិមត្តណារថយន្តនិងម៉ូតូគឺនៅគៀបជាប់ខាងក្រោយរថយន្តតែម្ដងបាទឥឡូវយើងឃើញហើយគឺនៅជាគ្រៀងៗលើផ្លូវហើយឥឡូវនេះតាមបណ្ដោយផ្លូវ2002គឺកំពុងតែមានការកកស្ទះតែម្ដងហ្នឹងហើយអរគុណច្រើនមែនទែនសម្រាប់ប្រិមត្តទស្សនជនបាទទីនេះយើងដែលចំណាយពេលវេលាបាទដ៏មានតម្លៃរង់ការតាមដាននឹងរកការផ្សាយបាទចេញពីអង្គភាពយើងខ្ញុំដូចជាខ្ញុំបាទព្រមមានមួយរួមទាំងក្រុមការងារទីនេះទាំងអស់ក៏សូមលំអានកាយនិងគោរពលាហើយសូមពុកម៉ែបងប្អូនយើងបាទចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងបាទប្រិមត្តហើយបាទស្រវឹងសូមកុំបាក់បបាទសូមអរគុណនិងសូមជម្រាបលា